ទាំងអស់គ្នានៅលើផែនដីនេះអាចនិយាយបានថាគាត់គឺជាមនុស្សចុងក្រោយគេហើយដែលអាចរស់នៅក្នុងបំពង់សួតនេះអស់រយៈពេល71ឆ្នាំគាត់មានឈ្មោះថា Paul Alexander គាត់រស់នៅក្នុងទីក្រុង Dallas នៃរដ្ឋ Texas មូលហេតុដែលគាត់ត្រូវរស់នៅក្នុងបំពង់ធុងសួតនេះឬក៏គេនិយាយថាអាសួតដែកនេះគឺរយៈពេល71ឆ្នាំគឺដោយសារតែកាលពីកុមារភាពកាលពីឆ្នាំ1952គាត់បានកើតជំងឺស្វិតដៃជើងម្យ៉ាងដែលមេរោគស្វិតដៃជើងនេះវាក៏ចូលទៅបំផ្លាញសរីរាង្គកាយរបស់គាត់ជាពិសេសគឺបំផ្លាញសួតរបស់គាត់ទាំងស្រុងតែម្ដងអញ្ចឹងហើយគ្រូពេទ្យដើម្បីរក្សាជីវិតរបស់គាត់គឺគេតម្រូវឲ្យគាត់រស់នៅក្នុងធុងនេះដែលវាជំនួយដល់ការដកដង្ហើមរបស់គាត់អញ្ចឹងចាប់តាំងពីអាយុ6ឆ្នាំរហូតមកគឺគាត់ត្រូវរស់នៅក្នុងធុងនេះដោយគាត់មានសមត្ថភាពត្រឹមតែរើបំលាស់គាត់មានសមត្ថភាពត្រឹមតែរើបំរាស់ក្បាលរបស់គាត់ប៉ុណ្ណោះឆ្វេងងាកស្ដាំឬក៏ញ៉ាំអីចឹងទាំងអស់គ្នាហើយសម្រាប់ការបន្ទោបង់វិញគេក៏បាន design អាបំពង់សួតហ្នឹងឲ្យមានកន្លែងបន្ទោបង់នៅក្នុងហ្នឹងផងដែរហើយអីដែលពិបាកបំផុតគឺបំពង់សួតដែកនេះគឺវាអត់អាចពន្លត់ភ្លើងបានទេគឺត្រូវតែមានភ្លើងសម្រាប់វាជានិច្ចអញ្ចឹងបើសិនជាដាច់ភ្លើងដាច់អីគឺពិបាកមែនទែនហើយកុំឃើញគាត់រស់នៅក្នុងធុងសួតដែកគាត់ជាមនុស្សពិការនៃភាពបែបនេះកុំវាយតម្លៃគាត់ទាំងអស់គ្នាគាត់គឺជាមនុស្សដ៏អស្ចារ្យម្នាក់គាត់គឺជា role model សម្រាប់មនុស្សគ្រប់គ្នាហើយជាពិសេសគឺគាត់រៀនបានច្រើនមែនទែនទោះបីជាគាត់ស្វិតដៃជើងគាត់រស់នៅបាននៅក្នុងធុងគាត់កម្រើកបានតែមាត់ឬក៏ក្បាលប៉ុន្តែគាត់បានបញ្ចប់ថ្នាក់មហាវិទ្យាល័យគាត់រៀនបានផ្នែកច្បាប់គាត់បញ្ចប់ផ្នែកច្បាប់រហូតក្លាយទៅជាមេធាវីហើយគាត់ក៏បានទៅសរសេរសៀវភៅដែលជាប្រវត្តិរបស់គាត់ផងដែរទម្លាប់របស់គាត់ប្រចាំថ្ងៃយើងមិនខុសអីពីយើងធម្មតាទេព្រលឹមឡើងគឺត្រូវក្រោកឡើងដុសធ្មេញក៏ដូចជាសម្អាតខ្លួនកោរពុកមាត់អីចឹងទៅហើយបន្ទាប់មកក៏គាត់មិនសូវជាចូលចិត្តមើលទូរទស្សន៍ច្រើនទេគាត់ចូលចិត្តមើលសៀវភៅច្រើនហើយដូចនិយាយចឹងគាត់គឺជា role model សម្រាប់ដែលមនុស្សដែលបាក់ទឹកចិត្តគួរតែមើលគាត់ជាគំរូចឹងណាគាត់តស៊ូរស់ក្នុងធុងដែកសួតដែកនេះអស់រយៈពេលជាង71ឆ្នាំមិនមែនតិចទេទាំងអស់គ្នាហើយក៏សោកស្ដាយដែរសម្រាប់គាត់គាត់ក៏បានទទួលអនិច្ចកម្មផងដែរគឺដោយសារតែគាត់តេស្តវិជ្ជមានឃើញ COVID-19 អញ្ចឹងណាអញ្ចឹងទៅមកថ្មីថ្មីដែរទេដែលគាត់ទើបតែស្លាប់បាត់បង់ជីវិតអញ្ចឹងណាគឺដោយសារតែ COVID-19 វ័យប្រហារគាត់ប៉ុន្តែរឿងដែលយើងត្រូវរៀនសូត្រពីគាត់គឺគាត់មានការតស៊ូខ្លាំងហើយទោះបីជាពិការភាពតែគាត់នៅតែអាចក្លាយទៅជាធនធានមនុស្សដែលមានចំណេះដឹងហើយក្លាយជាមេធាវីអាជីពបានទៀត។